សួស្តីបងប្អូនប្រិយមិត្តនៅក្នុងបណ្ដាញសង្គម TikTok YouTube ក៏ដូចជា Facebook ផងដែរបាទវិលមកជួបគ្នាសារជាថ្មីក្នុងកម្មវិធីជជែកលេងកម្សាន្តប្រាប់រឿងពិតរាយរាប់នៅរឿងមួយចំនួនដែលបងប្អូនគិតថាធ្លាប់ដឹងហើយក៏ប៉ុន្តែមិនបានយកចិត្តទុកដាក់ប៉ុន្តែវីដេអូនេះខ្ញុំក៏សូមលើកយកនៅរឿងរបស់ប្អូនស្រីម្នាក់ដែលគាត់មកពីខាងខេត្តកំពង់ឆ្នាំងគាត់បានរៀបរាប់ប្រាប់ខ្ញុំថា អូនស្រីមានអាយុ46ឆ្នាំហើយគាត់ក៏សូមលាក់ឈ្មោះមិនបានប្រាប់ឈ្មោះទេគាត់ថាឲ្យលាក់តែគាត់បានប្រាប់ខ្ញុំហើយណាខ្ញុំដឹងក៏ប៉ុន្តែគាត់ឲ្យខ្ញុំលាក់ឈ្មោះគាត់ណាហ្នឹងហើយគាត់ជាស្ត្រីមេម៉ាយមានកូនរហូតដល់4នាក់បាទគាត់ថាដំបូងឡើយចាប់តាំងពីបានរៀបការប្តីមិនទាន់មានកូនម្លេះដំបូងបាទគឺថាគ្រួសាររបស់គាត់គឺជាគ្រួសារក្រីក្រមួយម្នាក់មកនៅក្នុងគ្រួសារមួយណាបាទគឺជាគ្រួសារក្រីក្រទេហើយបន្ទាប់មកប្អូនស្រីក៏បានចាប់ដៃគ្នាជាមួយនឹងប្តីនឹងខិតខំកសាងរកស៊ីមែនតើបាទរកស៊ីហ្នឹងគឺមុខរបរជួញដូររបស់គាត់គឺអាឈើពីខាងខេត្តកំពង់ឆ្នាំងធ្លាក់ចូលដល់ខាងខេត្តពោធិ៍សាត់អីណោះយកឈើហ្នឹងមកបោះចូលមកក្នុងដេប៉ូនៅក្នុងរាជធានីភ្នំពេញយើងនេះបាទហ្នឹងហើយដល់តែពេលបានមានមុខរបរនឹងច្បាស់លាស់ហើយក៏ស្រែចម្ការអីហ្នឹងក៏ធ្វើដែរបាទថាមានរហូតទៅដល់ជំរាបសួរបងប្អូនប្រិយមិត្តស្រីយើងបាទនៅក្នុងបណ្ដាញសង្គមបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់ទិញអាវឈុតអាវប៉ាក់ហូលប្រមួងអីយើងខ្ញុំមានលោកអ្នកបាទមកអីចឹងណាហ្នឹងហើយខ្លាយជាតកែប្រុសតកែស្រីហើយមិនយូរប៉ុន្មានក៏បានប្រសូតកូនស្រីប្រុសអីបន្តមកទៀតមករហូតដល់4នាក់បាទនៅពេលដែលប្រសូតបានកូន4នាក់ហ្នឹងប្រុសពៅគាត់ថាបានប្រុសពៅនឹងបានបន្តិចប្តីរបស់គាត់ដូចជាគឺថាមានមុខមានមាត់ណាមានមុខមានមាត់គេហៅលោកតកែហ្នឹងហើយមានផ្ទះសម្បែងធំដីមានដីឡូមានអីច្រើនកន្លែងចឹងដែរបងអូនស្រីជាគ្រួសារមួយដែលមានមុខមានមាត់ដែរនៅក្នុងភូមិនេះណាបាទហ្នឹងហើយដល់ទៅពេលមានមុខមានមាត់មានលុយមានកាក់មានលុយមានកាក់ហ្នឹងបែកគំនិតចាប់ផ្ដើមចូលខារ៉ាអូខេផឹកស៊ីណានៃញឹកញាប់ច្រើនណាបាទដល់ពេលញឹកញយទៅគាត់ថាប្តីរបស់ប្អូនហ្នឹងក៏ចាប់ចិត្តប្រតិព័ទ្ធទៅលើនារីម្នាក់ដែលបម្រើសេវានៅក្នុងខារ៉ាអូខេមួយកន្លែងនៅឯខេត្តកំពង់ឆ្នាំងហ្នឹងទៅដល់ទៅពេលបានចេញចូលក៏តាក់ចិត្តប្រើវិជ្ជាមន្តអាគមផ្លូវចិត្តវិជ្ជាមន្តខ្មៅអីក៏យើងមិនដឹងរឿងគេដែរបាទតែខ្ញុំគិតទេណាបាទក៏ចប់ថាត្រូវតែយកប្រពន្ធនឹងមួយទៀតប្រាប់មកប្រពន្ធដើមណាប្រាប់មកប្អូនស្រីហ្នឹងត្រូវតែយកប្រពន្ធមួយទៀតដល់ពេលហើយខាងប្អូននេះញៀវញ៉ាវប្តីទៅយកប្រពន្ធមួយទៀតគឺជានារីស្ត្រីបម្រើសេវាកម្មនៅក្នុងហាងខារ៉ាអូខេណាបាទហ្នឹងហើយក៏ចាប់ផ្ដើមតែនៅខាងប្រពន្ធចុងណាហើយក៏អឺប្អូនថាឆ្លោះគ្នាជាញឹកញាប់ហើយចុងក្រោយត្រូវតែបែកគ្នាដោយសារតែប្អូនមានសម្បត្តិអាពាហ៍ពិពាហ៍ក៏ត្រូវប្តឹងផ្ដាល់គ្នាដាក់ពាក្យទៅតុលាការអីរហូតដល់ចែកទៅគ្នាទ្រព្យសម្បត្តិអីផ្សេងៗចឹងទៅបាទដល់ពេលហើយកូនហ្នឹងគឺទៅនៅខាងប្តីទាំងអស់ទៅនៅខាងប្តីទាំងអស់ទាំង4ហ្នឹងកូនគេទៅខាងនោះយកទៅនោះហើយគាត់គឺជាស្ត្រីមេម៉ាយដែលអត់មានកូននៅជាមួយទេក៏ប៉ុន្តែកូនធំបានរៀបការបានអីហ្នឹងហើយគេក៏មានទឹកចិត្តខ្លះដែរអញ្ចឹងគាត់និយាយណាបាទហ្នឹងហើយប៉ុន្តែអ្វីដែលភាពល្វីងជូរជាត់ដែលចាប់ដៃគ្នាតាំងពីរៀបការរហូតដល់បានបន្សល់នៅកូន4ហ្នឹងគាត់ថាជឿជាត់មែនតើបាទជឿជាត់មែនតើល្វីងជូរជាត់ផ្អែមចានេះគ្រួសាររបស់គាត់ពោរពេញទៅដោយការតស៊ូលំបាកណាស់ទម្រាំតែបានថវិកាមួយចំនួនដើម្បីក្លាយទៅជាគ្រួសារដែលមានមុខមានមាត់នៅក្នុងភូមិឃុំរបស់គេណាហ្នឹងហើយហើយតែទីបំផុតក្លាយទៅជាស្ត្រីមេម៉ាយកូន4នៅបន្ទប់ជួលក្នុងរាជធានីភ្នំពេញនេះណាយើងគិតត្រឡប់មកវិញថាមនុស្សយើងជួនកាលវាអាចជាវាសនាដែរលោកអ្នក
ជួនកាលវាជាវាសនាដែរណាវាសនាមើលមិនទៀងមើលមិនឃើញទេណាមានមុខមានមាត់នៅក្នុងរែងភូមិមួយដែរស្រាប់ដល់ពេលទីបំផុតតែយើងខ្លាយទៅជាស្ត្រីមេម៉ាយនៅក្នុងបន្ទប់ជួលដ៏តូចមួយគាត់និយាយប្រាប់ចឹងហើយដេកគិតយំហូរមកចឹងទៅបាទគាត់ថាទឹកភ្នែកហ្នឹងមិននឹងយកទៅណាអស់ទេស្របលើផែនផុសធាហ្នឹងហើយ អូខេអ្វីដែលជាការលើកទឹកចិត្តសម្រាប់ទៅប្អូនស្រីវិញមានតែការលើកទឹកចិត្តថានេះគឺជាវាសនាយើងដើរមកដល់ទីបញ្ចប់នឹងគ្នាហើយយើងត្រូវរស់នៅដោយម្នាក់ឯងយើងត្រូវការធ្វើការតស៊ូផ្សេងទៀតឬមួយក៏ពេលមួយនោះយើងនឹងជួបអ្នកថ្មីដើម្បីកាន់ដៃទៅអនាគតភ្លេងសាងក៏យើងមិនអាចថាបានដែរលោកអ្នកណាហ្នឹងហើយបាទ អូខេអរគុណច្រើនសម្រាប់បងប្អូនប្រិយមិត្តដែលបានតាមដាននៅក្នុងសាច់រឿងនេះហើយខ្ញុំជឿជាក់ថាប្រកាសជាអ្វីដែលខ្ញុំបាននិយាយទៅនឹងពិតជាមានរឿងខ្លះដូចបងប្អូនប្រិយមិត្តមួយចំនួនមែនតើបាទហើយប្រសិនបើរឿងនឹងពិតដូចជាក្នុងរឿងរបស់បងប្អូនប្រិយមិត្តសូម share ទុកណាសូម share ដើម្បីសនុកមើលថ្ងៃក្រោយណាអរគុណច្រើនសូមជម្រាបលាជួបគ្នានៅវីដេអូលើកក្រោយបាយ